លោកបងខ្ញុំមានរឿងចាំប្រគល់ជាមួយលោកបងមានរឿងអីទៀតអ្នកប្រុសភូមិឋានដល់ទឹកអញ្ជើញមកដល់ហើយចាំរៀបជួលលោកចាស់អរគុណជូនកិត្តិយសបើជឹងគេឋានចាំងជាងមានកិត្តិយសធំណាស់លោកចាស់ថ្ងៃនេះជាថ្ងៃមង្គលការរបស់លោកចំនួនតិចតួចសូមលោកទទួលយកអេអ្នកប្រុសអញ្ជើញមកដល់បន្តទៅហើយរូបខ្ញុំពិតជាមានកិត្តិយសណាស់មកមកមកជិះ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 នេះលោកគ្រូដូចជាចិត្តដិតជាមួយលោកគ្រូសោះត្រូវគាត់មកយឹមឃើញអាលោកតាយឹមមកចិត្តនឹងយឹមមិនដឹងលោកម្ចាស់មានចិត្តអីលោកតាមានសុខភាពមមមួនគាត់ឲ្យខ្ញុំយកជំនុំជូនលោកអីយ៉ាគូសំពេចចាំមើលថ្ងៃណាមួយខ្ញុំច្បាស់ជាទៅភូមិឋានដល់ទឹកសួរសុខទុក្ខគាត់ដល់ផ្ទាល់លោកតាប្រកាសសบายចិត្តលោកម្ចាស់ក្រុមប៉ាសាមានក្រុមមហាមកដល់ពូនទី3បាទហើយជួយទទួលរយៈនៃប្រុសយាយភពបាទជិះជិះតាមផ្លូវហ្នឹងឯងគូសំពេចជិះប៉ះនៅទីនេះទេលោកស្គវិចចដិតណាខ្ញុំហើយនឹងគាត់ដូចជាមិត្តចាស់នឹងគ្នាអញ្ចឹងខ្ញុំចង់ជួបគាត់ដើម្បីនិយាយលេងជាមួយគាត់ទេអូជីងប៉ាបានស្គាល់លោកដែលជាលោកម្ចាស់ដ៏វ័យក្មេងវាប្រកាសជាមានបុណ្យណាចាំខ្ញុំចាត់កែទៅហៅវាលោកចេញទៅខាងសិនតើអូលោកគ្រូដូចគ្មានអ្នកណាតែយើងសិនអឺលោកគ្រូពួកយើងមិនមែនមកខុសកន្លែងទេមិនសមថាខុសកន្លែងហេទៅកន្លែងគាត់ទៅបាទខោចេញអញគួយលោកគ្រូគួយតែតើលោកគ្រូតែប្រាក់មិនបាត់ត្រូវអង្គុយមិនសមអញអង្គុយលោកគ្រូជិះគក់ជើងលោកគ្រូហើយលោកគ្រូអីបានមកពីណាខ្ញុំយកពីផ្ទះមកខ្ញុំខ្លាចមិនដល់កន្លែងណាអត់អីញ៉ាំហើយឯងនេះឆ្លាតមែនណាពួកដូចជ្រុលពេកអាយុរស់សុខហើយនៅខលទៀតត្រូវតែបញ្ញុលគាត់ម្ដងបើមិនចឹងទេម៉ែយំស្លាប់ខ្លួនណាមានសម្លេងយប់ដល់ពិសេសក្នុងនេះមានចិត្តស្រីក្រមុំយំឆ្លៃឆ្លងក្នុងភាពកំសត់នេះរួមមានសម្លេងយំសរសឹកដូចផ្កាពេញកំពុំផងឬមួយក៏ត្រូវការខ្ញុំជួយអ្វីទេលោកចានទ្វាកំប្រាក់ខ្ញុំមិនដឹងមិនបាននៅថារយជួយអីគឺលោកទៀតហើយតើលោកជានេះណាខ្ញុំតកូនចានឬមួយលោកជាប្តីខ្ញុំត្រូវហើយលោកបច្ចុប្បន្នវិញខ្មែងដល់ម្ល៉េះបើខ្ញុំមិនខ្មែងទេមិនដឹងថាពុកខ្ញុំចាស់នោះអ្នកសំឡេងជាមួយនឹងគឺគាត់មិនមែនខ្ញុំទេអញ្ចឹងលោកជាកូនខ្ញុំបាត់មាត់ខ្ញុំមានតម្លៃមួយគត់ច្រើនណាស់នេះចំណាយចុងខ្ញុំប្រាប់មិនបានមើលគ្នានឹងយំបាននិយាយទៅវិញឆ្ងាយណាស់និយាយឲ្យចាំយំតបានទេប្រាប់ខ្ញុំដឹងមកនេះត្រូវគេខំរៀបការជាមួយពុកខ្ញុំហ៎មិនមែនទេមិនគេថាមិនមែនមានតែក្មេងណាទោះជាប្អូនស្រីខ្ញុំក៏នៅតូចផងមិនសមថារៀបការជាមួយមនុស្សចាស់នោះនាងមិនខ្លាចទេនាងប្រាប់ខ្ញុំមកខ្ញុំចេញមកជួននាងខ្ញុំជួននាងតែប៉ុណ្ណឹងថាគាត់ចាប់កូនកំមុំគេខំទុកដល់ខុសច្បាប់យីមែនដល់នេះជាពុកខ្ញុំតើបើអញ្ចឹងមែនដូចជាប្រូលទេប៉ឹងមិនទេវាស្នាខ្ញុំចាស់ត្រូវរៀបការជាមួយតកោចាស់ខ្ញុំមិនមែនយំព្រឹត្តរឿងនេះទេមិនអញ្ចឹងល្អបន្តិចខ្ញុំសើទៅស្ទាប់ប្រវ័នប៉ុន្តែនិយាយទៅមិននឹងយំដូចចាក់ខុសជុំអញ្ចឹងព្រឹកខ្ញុំសក់បានចែកលេខ1អនណាពេលស្នាក់ខ្ញុំចាស់ទុកត្រូវផ្ចាញ់ប្តីឲ្យស្លាប់មិនអញ្ចឹងទេលោកមុននឹងថាសក់បានលេខ1គឺល្អណាស់តើហើយខ្ញុំចង់សួរថាឆ្មាក់ក្នុងផ្ទះខ្ញុំអាចមានកូនញីឈ្មោះទេអាចខ្លួនខ្ញុំសក់បានចែកលេខអនណាគឺត្រូវមេម៉ាយទាំង3ក្មេងគឺត្រូវមេម៉ាយខ្ញុំខ្លាចណាស់បើអញ្ចឹងនឹងគម្រាមការជាមួយពួកខ្ញុំបើខ្ញុំមិនកាសអ្នកដែលស្លាប់នោះគឺពួកខ្ញុំលោកឲ្យខ្ញុំធ្វើយ៉ាងម៉េចនេះជាជំនឿអប្រិយរបស់នាងខ្ញុំមិនជឿទេប៉ុន្តែខ្ញុំនឹងថានាងត្រូវការជាមួយពួកខ្ញុំដាច់ខាតខ្ញុំត្រូវត្រៀមការលោកមិនខ្វល់ខ្ញុំទេលោកស្រីពិសាបាយលោកស្រីពួកខ្ញុំយកបាយមកជូនលោកស្រីលោកស្រីពួកយើងចូលទៅបាននេះលោកស្រីអញ្ជើញក្រឡាពិសាបាយទៅលោកស្រីបាទលោកស្រីឯងលោកស្រីបាត់ខ្លួនឯងមែនទេឆាប់ទៅប្រាប់អ្នកដទៃទៅអេពួកអាយមានដឹងថាបានលោកស្រីទេទៅប្រះជុំប្រះមីនលោកបងរកខ្ញុំហ៎ទៅហុំត្រូវគេនំយុទ្ធបတ်មិនចឹងជីងប៉ៅវាមកវិញពីកាប្រមមិនកុំមិនជីលោកបងតើមានរឿងអីកាលនេះជាសម្បត្តិដែលជីងប៉ៅសុសីគឺវានាំទៅហុងទឹកជីងប៉ៅមិនថ្លើមធម្មឡើងគេដឹងហើយមើលពុកសុំអត់ទោសគួរអីខ្លួនណាជីងប៉ៅបានផ្ដល់កង្វល់ដល់ពុកទៀតហើយម្ដងនេះខ្ញុំបានតាមប្រពន្ធចុងពុកទៅបាត់ពុកដាច់ខាតកំហុនច្រឡំខ្ញុំធ្វើនេះមិនមែនព្រោះសងសឹកទេខ្ញុំនាំនាងទៅមានមូលហេតុពីរមួយខ្ញុំឃើញនាងគួរអាណិតខ្លាំងពេកនៅវ័យក្មេងផងខ្វះការចេះដឹងផងណាមួយនាងសុខចិត្តការជាមួយពុកទេណា
ស្នេហាគឺមិនអាចបង្ខំបានទេពុកទី2ខ្ញុំចង់សំកុសលខ្លះជូនពុកខ្ញុំឡើងលើភ្នំច្រើនឆ្នាំហើយតែឬក៏ច្រើនក៏បានធោះខ្លះដែរធោះព្រះជ្រៃជ្រះណាទោះជាខ្ញុំប្រាប់ពុកក៏ពុកមិនយល់ដែរតែពុកច្បាស់ចលឺថាតណ្ហាគឺសូន្យសូន្យគឺគ្មានអីទាំងអស់ដោយពីតែពីនេះហើយបាបកម្មដែលពុកសាងពេលនេះកម្មពីនឹងហុចវិញពុកគិតតិចមើលជាតិក្រោយពុកចាប់ជាតិជំនួសស្រីខ្ញុំឲ្យពុករៀបការជាមួយតាកាចាស់ម្នាក់ដែលពុកមិនស្រឡាញ់តែពុកគិតយ៉ាងម៉េចឥឡូវនេះខ្ញុំនាំនាងទៅចាត់ទុកថាធ្វើបុណ្យខ្លះជូនពុកដើម្បីឲ្យពុកចាប់ជាតិក្រោយនឹងអាចធ្វើជាមនុស្សម្ដងទៀតកូនរបស់ពុកបានជួយធ្វើបុណ្យមួយជូនដល់ពុកហើយពុកច្បាស់ជាយល់ថាមានដំណត់ណាក្រោយពេលជូននាងទៅស្រុកវិញខ្ញុំនឹងទៅវិញហើយទៅពុកមើលថែម៉ែបានល្អផងជុំជប់ប្រពន្ធចុងទៀតទៅព្រោះធ្វើអញ្ចឹងឲ្យម៉ែឈឺចិត្តសម្រាប់ណាកូនសូមឲ្យពុកមានសុខភាពល្អអាយុយឺនយូរហត្ថលេខាជីងប៉ាមិនសមទេអាយថាជីងប៉ាមកវិញមើលក៏វាមិនមកជប់យឺនេះជាកំហុសបងជីងប៉ាត្រូវបងបញ្ជូនតែអារម្មណ៍សច្ចាំងតាំងពីតូចនៅកន្លែងនោះគ្មានម៉ែឪអប់រំទៅខ្លាចតែជាអញ្ចឹងអូនឯនេះនៅរំលឹកទៀតឯងបងបងប្រាប់អូនតាំងពីយូរមកហើយតើបងជីងប៉ាមានរិទ្ធិខុសគ្នាបើវាមិនចេះពីផ្ទះទេគឺអាក្រក់ចំពោះពួកយើងបងមានជំនឿអប័យខ្លាំងណាស់អូនទៅមានជំនឿអប័យចិត្តនឹងស្អីតែរបស់យើងតាមឡើយសុខសบายណាស់តែមិនដឹងជាបងទៅស្ដាប់គេពីណាមកថារឿងចាញ់ផ្ចាល់អីខ្ញុំអីយ៉ាអូនអីចិត្តនឹងស្អីចេះនិយាយរឿងជើងតកើតលោកបងអ្នកបងកុំឆ្លោះគ្នាឯងតាមយោបល់ខ្ញុំតើហើយជាងប៉ាត្រឡប់មកវិញសិនតើហើយលើសំខាន់បំផុតត្រូវដោះស្រាយប្រាប់អ្នកប្រពន្ធគុណថារឿងនេះកើតឡើងយ៉ាងម៉េចបងចង់បើប្រពន្ធចុះហើយលើស្អីក៏ដែរលំចាស់ស្អីខាងក្រៅមានពួកអ្នកគុណនិយមច្រើនណាស់គេថាមរណអ្នកប្រោមិនបានជាអញ្ចឹងមិនមែនជីងប៉ៅមានរឿងអីទេដឹងជីងប៉ៅមុខជិះមកក៏រឿងនឹងអង្ក្រៅជិះជិះទៅមើលលោកគ្រូពួកគេមានកំបិតមានបន្ថៅផងតាមើលទៅណាថ្ងៃនេះដូចជាមិនសូវស្រួលនេះអាចមានរឿងកើតឡើងក្នុងពេលឆាប់ឆាប់នេះឆាប់តែយើងដល់មកអូអ្នកប្រុសយីពូលោកគឺអូខ្ញុំថៃហុយជីណាសិស្សច្បងថៃហុយជីសុំយិនភឿខ្ញុំយិនតៃណាចាំងឆុងខេសុំទៅពូលោកអ្នកប្រុសយីលោកច្បាស់ជាភ្លេចភ្លាំងហើយយើងធ្លាប់ជួបគ្នានៅឃុំខៃហ្វុងណាអូសុំគ្រប់សុំគ្រប់យីថ្ងៃនេះដូចជាអ៊ូអរសម្បើមណាស់អ្នកនៅខាងក្នុងពួកគេមានប្រវត្តិយ៉ាងម៉េចដែរខ្ញុំមិនច្បាស់ដែរតែខ្ញុំជឿថាទូយ៉ាងណាពួកគេមិនអាចយកឈ្នះបងប្អូនតកោចាងទេនេះថ្ងៃនេះណាប្រកាសជាមានល្ខោនល្អមើលហើយនឹងហេតុអីបងប្អូនតកោចាងណាល្បីឈ្មោះពេញពិភពគុណអ្នកណាគេហ៊ានល្មើសដល់គាត់ថ្ងៃនេះណាមង្គលការចាងថៅផងថ្លើមធំហ៊ានមករំរុះដល់ផ្ទះគាត់ដែរឯងថាមើលតកោចាងធ្វើយ៉ាងម៉េចចំពោះពួកគេប៉ុន្តែអាម្នាក់នោះមកហើយ生生死死的伤害可以感受些不